ุสดายบอมโอนึงออกนี้ไงนี่ได้กรมการเงินพีไอจีสวิยงย่อมส่งบังฮันปิกาสแกนรถยนต์โตโยต้าไฮยะสิริชนามปีปอนตับประมวยโดยปราปราสแกนเอฟคาซีประเบยสำหรับสแกนเอฟคาซีประเบยนี่ได้คือยังไอสแกนบานแต่งลานซังนังลานหมดสุดแล้วยังตือดาวดงวีซีไอตือช่วยนังลานบ่อยยังซึ้งต่อมาយើងចូលមកភ្ជាប់ Bluetooth ជាមួយនឹងដុំ VCI របស់យើងសម្រាប់កន្លែង VCI នេះបើសិនជាចេញខ្វែងអញ្ចឹងបានន័យថាដុំ VCI ជាមួយនឹង scan របស់យើងអត់ទាន់បានភ្ជាប់ Bluetooth នេះទេអញ្ចឹងយើងចូលទៅភ្ជាប់សិនដើម្បីឲ្យ scan បានយើងចុចបើកចេញគ្រីពណ៌បៃតងបែបនេះទើបយើងអាច scan រថយន្តបានទើបដុំ VCI របស់យើងជាមួយនឹង scan របស់យើងបានភ្ជាប់គ្នារួចរាល់ហើយយើងអាច scan បានហើយយើងចូលទៅ scan សម្រាប់ car selection នេះគឺគេឲ្យយើងជ្រើសរើសទៅតាមប្រភេទរថយន្តសម្រាប់ heavy duty នេះគឺជាប្រភេទឡានធំប្រភេទឡាន 24V សម្រាប់ passenger vehicle នេះជាប្រភេទឡានធំតូចប្រភេទឡាន 12V យើងចូលទៅ passenger vehicle ហើយបន្ទាប់មកគេឲ្យយើងជ្រើសរើសរថយន្តទៅតាមប្រទេសនីមួយៗយើងចូលទៅអាស៊ីភាសាតារថយន្តរបស់យើងជាប្រភេទអាស៊ីតោះមកចូលទៅ Toyota យក OBD2 USA area សម្រាប់ automatic selection នេះគឺវាជ្រើសរើសចាប់យកជ្រើសរើសយក model ជ្រើសរើសយកឆ្នាំសិលិចឆ្នាំឲ្យយើងដូចខ្លួនឯងព្រោះថាយើងប្រើអូតូម៉ាទិកហ្នឹងគឺវាប្រើពេលយូរសម្រាប់ manual selection ហ្នឹងគឺយើងជ្រើសរើស model យើងជ្រើសរើសឆ្នាំដូចខ្លួនឯងថាវាលឿនជាងអូតូម៉ាទិក selection ហ្នឹងយើងចូលទៅជ្រើសរើស model ហើយយ៉ាតោះមកជ្រើសរើសឆ្នាំបាន16តោះមកយើងចូលទៅ diagnosis ដើម្បីវិភាគកំហុសសម្រាប់ auto scan នេះគឺវា auto scan គ្រប់ប្រព័ន្ធទាំងអស់នៅលើរថយន្តរបស់យើងតែគាត់ថាវាប្រើពេលយូរវាយូរមែនតើយូរដើម្បីនឹងថាវាសម្លេចតម្រង់ថាវាសម្លេចប្រព័ន្ធគ្រប់ប្រព័ន្ធទាំងអស់នៅលើរថយន្តរបស់យើងគឺយូរយើងចេញទៅវិញសិនយើងចូលទៅ control unit ដើម្បី scan ទៅតាមផ្នែកនីមួយៗរបស់រថយន្តហើយ powertrain សម្រាប់ scan ទៅលើប្រព័ន្ធអូទាញប្រព័ន្ធម៉ាស៊ីនមានទៅសាក់ស៊ីមានទៅលើ body ហ្នឹងវាជាផ្នែកនីមួយៗនៅលើរថយន្តកន្លងមករបស់ក្រុមការងារយើងរួមទាំងវីដេអូនេះផងដែរសូមអរគុណ